នឹងជំនឿចូលពេលមណ្ដានិយមតាមដានស្ដាប់រមេននេះ channel <muchly> នឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នា តើនេះជ um បានសំជួនព័រមីនថ្មីមួយក្រមចំណងជើងថាសូមបងប្អូនបាទត្រៀមខ្លួននេះហើយជាຕົកត្រូវអង្គយបាទរៀនពេលក្រសួងបើកសាលារៀនវិញបាទតំណងគួអចង់រៀនណាស់បងប្អូនជាទីគ្រប់របអានបាទការរៀបចំដើម្បីកាត់បន្ថយបាទនេះការជੁੱបជុំក៏ដូចជាឲ្យមានកម្លៀតបាទរវាងបាទមនុស្សម្នេទៅមនុស្សម្នេហាយការចូលរៀននិងសិក្សាឡើងវិញបាទការរៀបចំបាទថ្នាក់រៀនក៏មានលក្ខណៈខុសពីមុនផងដែរពេលប៉ុន មួយនឹងថ្មីថ្មីនេះกระทรวงអប់រំយុវជននិងកីឡាបាទឯកឧត្តមរដ្ឋមន្ត្រីបាទលោកបានបង្ហាញអំពីតកគំរូបាទដែលនៅពេលដែលកូនសិស្សចូលសិក្សាវិញបាទនឹងរៀបចំបែបនេះដើម្បីឲ្យមានកម្រៀនដាច់ដាច់ពីគ្នាកុំឲ្យបាទមានការប៉ះគ្នាឬមួយក៏ជិតគ្នាហើយនឹងដើម្បីកុំឲ្យបាទមានការរៀនតាមជំងឺ Covid បាទដូចនេះកម្មវិធីប្រចាំរបស់យើងរងចាំយូសូមមេត្តាជួយ Subscribe និង Like កាលពីថ្ងៃទី30ខែមិថុនាឆ្នាំ2020កន្លងទៅនេះថ្នាក់ដឹកនាំក្រសួងអប់រំយុវជននិងកីឡាបានអញ្ជើញទស្សនកិច្ចតាមគ្រឹះស្ថានសិក្សាឯកជនដើម្បីពិនិត្យមើលយន្តការនៃការរៀបចំបើកម្មវិធីសិក្សានិងស្ថានភាពបើបន្តរបៀនបន្តពីសាលារៀនបានបាត់បាទទាដោយសារតែគោលការណ៍ណែនាំរបស់ក្រសួងអប់រំយុវជននិងកីឡានឹងរដ្ឋ ថាពិបាននៅក្នុងគោលដៅបងការការฉลองរីករាយដាលបាននៃជំងឺកូវីដនេះបងយោងទៅតាមគេហទំព័រផ្លូវការរបស់ក្រសួងអប់រំយុវជននិងកីឡា ដំណើរទស្សនកិច្ចនេះបានប្រព្រឹត្តទៅបើក្រោមការដឹកនាំដោយឯកឧត្តមបណ្ឌិតសភាចាហុងជូណារ៉ុនបារដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡានឹងអមដំណើរដោយថ្នាក់ដឹកនាំបាអប់រំជាច្រើនរូបបាដោយការធ្វើទស្សនកិច្ចលើកនេះបានប្រព្រឹត្តទៅនៅគ្រឹះស្ថានបាសិក្សាឯកជនចំនួន2គឺបាសាលាអន្តរជាតិភ្នំពេញ ISPP និងសាលាអន្តរជាតិសាវរីត បាទនៅក្នុងនោះផងដែរសូមជម្រាបផងដែរថារដ្ឋមកត្នឹងពេលនេះกระทรวงអប់រំយុវជននិងកីឡាមិនទាន់មានច umn ັດការបាននឹងកໍកំណត់បរិឆេទនៃការបើកសាលាឡើងវិញនៅឡាយដោយសារតែជំងឺ Covid-19 នេះ ដែលនៅចោតជាបញ្ហានៅឡើយទោះបីជាយ៉ាងនេះក្តីក្រសួងលោកបានបើកំពុងតែព្យាយាមលោកក compus កម្មវិធីអបរំពីចងាយនឹងតាមប្រព័ន្ធអេលិកត្រូនិកបាអនឡាញដើម្បីបាធានាឲ្យបាននៅគុណភាពអបរំទោះបីជាសោះមិនអាចសិក្សាជាមួយនឹងគ្រូដោយផ្ទាល់ក៏ដោយបាដូចឆ្នាំព័ត៌មាននេះមានប៉ុណ្ណឹងនាំឲ្យទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹងឡាយខ្ញុំបាទសូមអរគុណនិងសូមគោរពលា